យើងបានបោះជំហានមកដល់ការរៀបចំឲ្យមានគណៈកម្មាធិការស្របច្បាប់ដែលទាំងតុលាការនិង Secretary of State បានទទួលស្គាល់សមាជិកទាំង14រូបដែលតុលាការនិង Secretary of State បានទទួលស្គាល់ជាផ្លូវការមានរាយនាមដោយខាងក្រៅលោកអង្គរិទ្ធីវិជ្ជបណ្ឌិតកៅសម្បត្តិអ្នកគ្រូតេតវិយ៉ាដាលោកតេតសរុនអ្នកស្រីម៉ែនម៉ាយ៉ានិងរូបខ្ញុំផ្ទាល់តំណាងឲ្យវត្តខាងលើនឹងលោកសថែលលោកអ្នកកុសលលោកប៊ិនសានលោកអេងរីដាលោកសម្បត្តិហ្វេណលនិងលោកអិនតារារិទ្ធតំណាងឲ្យវត្តខាងក្រៅរួមបញ្ចូលសហប្រធានពីររូបផងគឺលោកអ៊ុនវាន់ធននិងលោកសុកអ៊ិមសូមបញ្ជាក់ថាអាណត្តិរបស់សហប្រធានទាំងពីរបានត្រូវបញ្ចប់នៅថ្ងៃទី20ខែឧសភាឆ្នាំ2011កន្លងទៅហើយទន្ទឹមគ្នានឹងភាពស្រស់ស្រួលដោយសំអាងទៅលើការសម្រេចរបស់តុលាការដែលច្បាប់សម្រាប់គណៈកម្មាធិការដែលជាច្បាប់សម្រាប់គណៈកម្មាធិការយកមកអនុវត្តបែរជាមានការជន់ឈ្លីទៅលើច្បាប់និងការសម្រេចរបស់តុលាការទៅវិញខ្ញុំសូមទាញអារម្មណ៍អស់លោកលោកស្រីមកធ្វើការពិចារណារួមជាមួយគ្នាអំពីសមាជិកភាពរបស់គណៈកម្មាធិការស្របច្បាប់របស់វត្តនេះដោយប្រៀបធៀបទៅនឹងបញ្ជីឈ្មោះថ្មីព្រមទាំងមុខនីតិថ្មីដែលគេលួចរៀបចំលួចខ្លែងបន្លំនិងលួចផ្ញើទៅ Secretary of State ខាងក្រោមនេះគឺជាសមាជិកនៃសមាជិកគណៈកម្មាធិការស្របច្បាប់ដែលកើតចេញពីបទបញ្ជាតុលាការមានដូចជាលោកអ៊ុនវាន់ធនជាសហប្រធានលោកសុកអ៊ីមជាសហប្រធានលោកវិជ្ជបណ្ឌិតកៅសម្បត្តិជាសមាជិកសាមញ្ញលោកអង្គរិទ្ធីជាសមាជិកសាមញ្ញលោកវ៉ែនវឌ្ឍនាជាសមាជិកសាមញ្ញលោកតិតសរុនជាសមាជិកសាមញ្ញអ្នកគ្រូតិតវិយ៉ាដាជាសហលេខាធិការអ្នកស្រីម៉ែនម៉ាយ៉ាជាសហហិរញ្ញិកលោកសថែលជាសហលេខាធិការលោកប៊ិនសានជាសមាជិកសាមញ្ញលោកអ្នកកសលជាសមាជិកសាមញ្ញលោកសម្បត្តិវណ្ណលជាសមាជិកសាមញ្ញលោកអេងរីដាជាសមាជិកសាមញ្ញនិងលោកអឹងតារារិទ្ធជាសហហិរញ្ញិកបញ្ជីដែលគេលួចបន្លំដាក់ជាគណៈកម្មាធិការវត្តនោះគឺមានរាយនាមដូចតទៅលោកប៊ិនសាំងជាប្រធានលោកសម្បត្តិហ្វេណែលជាអនុប្រធានលោកអឹងតារារិទ្ធជាសហហិរញ្ញិកលោកអ្នកកសលជាសមាជិកសាមញ្ញលោកអេងរីដាជាសមាជិកសាមញ្ញលោកសថែលជាសហលេខាធិការលោកវិជ្ជបណ្ឌិតកៅសម្បត្តិជាសមាជិកសាមញ្ញលោកអង្គរិទ្ធីជាសមាជិកសាមញ្ញលោកវ៉ែនវឌ្ឍនាជាសហហិរញ្ញិកអ្នកគ្រូតិតវិយ៉ាដាជាសហលេខាធិការនៅក្នុងបញ្ជីថ្មីនេះពួកគេមិនត្រឹមតែលួចផ្លាស់ប្ដូរមុខនីតិគណៈកម្មាធិការប៉ុណ្ណោះទេតែពួកគេបានលួចដកឈ្មោះសមាជិកគណៈកម្មាធិការខាងលើ2រូបចេញដោយលួចដាក់ឈ្មោះសមាជិកសមាជិកា3រូបមកជំនួសការលួចរើសរូសផ្លាស់ប្ដូរនេះពុំបានទទួលការយល់ព្រមពីសមាជិកគណៈកម្មាធិការតំណាងវត្តខាងលើនោះឡើយតាមផ្លូវច្បាប់នៅពេលដែលសមាជិកចូលរួមប្រជុំមិនគ្រប់គ្រងរាល់ការអនុម័តណាមួយនៃការប្រជុំនេះគឺមិនអាចយកជាការបានឡើយបើនៅតែចុចចេះងងើទទួលថាអំពើនេះជាលក្ខណៈស្របច្បាប់នោះយើងខ្ញុំជាសមាជិកគណៈកម្មាធិការស្របច្បាប់ដែលតឡាការដឹងឮមិនព្រមទទួលស្គាល់ថាលោកប៊ិនសានថាជាប្រធានលោកសម្បត្តិហ្វេណែលថាជាអនុប្រធាននិងតួនាទីផ្សេងផ្សេងទៀតដែលបានលួចរៀបចំនិងលួចតែងតាំងនោះឡើយនេះជាទង្វើដែលគួរឲ្យអាម៉ាស់មិនត្រឹមតែចំពោះសមាជិកសមាជិកាដែលមិនបានចូលរួមប្រជុំប៉ុណ្ណោះទេតែជាភាពអាម៉ាស់ដល់សង្គមយើងទាំងមូលទៀតផងបើហ៊ានប្តឹងទៅតុលាការកាលពីជាង10ឆ្នាំមុនព្រោះតែដើម្បីរកយុត្តិធម៌មែននោះតើការរំលោភច្បាប់នៅពេលនេះជាការឆ្លើយតបនឹងពាក្យយុត្តិធម៌បានដែរឬទេសូមសហគមន៍ទាំងមូលមេត្តាជួយធ្វើជាកសិនសាក្សីមុននឹងតុលាការរដ្ឋដោះស្រាយស្វែងរកយុត្តិធម៌ជូនសហគមន៍យើងជាលើកទី2យើងនឹងលើកយកទង្វើខុសច្បាប់ផ្សេងផ្សេងទៀតមកជម្រាបជូននៅសប្តាហ៍ក្រោយទៀតសូមអរគុណសូមអរព្រះគុណនឹងសូមអរគុណបាទហើយលំដាប់តទៅនេះខ្ញុំបាទក៏មានការចូលរួមពីបងរិទ្ធី
ហើយខ្ញុំសូមស្វាគមន៍បងរទ្ធីដែលគាត់ទើបតែវិលត្រឡប់មកពីប្រទេសកម្ពុជាវិញហើយលោកសៃឡាវ៉ាន់ក៏បានកំពុងតែចូលរួមជាមួយនឹងខ្ញុំផងដែរបាទហើយបាទខ្ញុំជម្រាបសួរហើយសួស្តីបងរទ្ធីសួស្តីបងសួស្តីវ៉ាន់ហើយបងរទ្ធីបងមានចំណាប់អារម្មណ៍យ៉ាងណាដែរមានការមានប្រតិកម្មយ៉ាងណាដែរនៅពេលដែលបងឮអំពីការលួចដោបញ្ជីឈ្មោះហើយបញ្ជូនបញ្ជីឈ្មោះទៅ Secretary of State នេះខ្ញុំបានទទួលសារផងដែរនៅទីក្រុងភ្នំពេញព្រោះមុនខ្ញុំចេញហ្នឹងគឺថាយើងបានគណៈកម្មការយើងឲ្យសារខ្វះសមាជិកគ្រប់គ្រាន់យើងបានធ្វើការផ្អាកក្នុងការប្រជុំក្នុងរយៈពេលលោកវិសមកាលធំវិជាទូទៅនៅក្នុងអង្គការណៅដូចគ្នាដែរសមាគមផ្លាត់អត់មានប្រជុំដែររៀងរាល់ខែវិសមកាលគេជួយផ្លូវដែលយើងទៅធ្វើវិសមកាលក៏ប៉ុន្តែការដែលគេចង់ធ្វើនឹងគេចង់ធ្វើមុនដល់ពេលខ្ញុំជើងឈប់ទៅទៀតគឺថាគណៈកម្មការដែលតំណាងឲ្យវត្តខាងក្រោមនឹងឥឡូវវាយើងត្រូវវត្តខាងក្រោមលើទៀតហើយឥឡូវព្រោះសារមានកម្មបំពេញដោយអយុត្តិធម៌ព្រោះថាគេធ្លាប់ធ្វើទង្វើរំដងហើយការដែលគេចង់ដេញព្រះអង្គសៅខុនជំនួសវត្តនោះគេអាចធ្វើបានម្ដងដល់ពេលយើងបានរៀបចំតុលាការរៀបចំឲ្យហើយនេះគេចង់យករបៀបនឹងធ្វើម្ដងទៀតណាហើយការដែលគេយកឈ្មោះសមាជិកថ្មី2រូប3រូបចូលបន្ថែមនេះដោយគ្មានការទទួលព្រមព្រៀងពីយើងគណៈកម្មការខាងក្រោមខាងលើគឺថាវាខុសធ្ងន់ណាហើយសេចក្តីសម្រេចរបស់តុលាការគឺច្បាស់ណាស់ឲ្យយើងដែលជាតំណាងឲ្យវត្តត្រៃរណារាមទាំងមូលតា6លើ6ក្រោមនឹងឲ្យរៀបចំធ្វើម៉េចឲ្យមានការបោះឆ្នោតជ្រើសរើសគណៈកម្មាធិការថ្មីតាដើម្បីបន្តតំណែងពីគណៈកម្មការយើងហើយបន្ទាប់មកដោយសារសហប្រធានលោកអ៊ុនមន្តនហើយនឹងបងសុកអឹមបានចាប់អនាគតនោះថាដោយមូលហេតុដែលគាត់មិនបន្តទៀតព្រោះថាបងសុកអឹមគាត់បានធ្វើសម្បត្តិលាលែងព្រោះគាត់ធុញថប់ក្នុងការភាពមិនចុះសំណងគ្នាពេលប្រជុំម្ដងគាត់សុំលាលែងនៅពេលអនាគតចប់ដោយឡែកបងមន្តនមិនដែលលាលែងឡើយទេម្ល៉េះទូនាទីគណៈកម្មការរបស់វត្តម្ដងសន្ធគឺទៅជ្រើសរើសប្រធានមួយដើម្បីមើលការគ្រប់គ្រងនៅគណៈកម្មការបដិបត្តិនៅវត្តត្រៃរណារាមដោយឡែកដោយសារគេមិនដែលបានសុំបងបងថនថាគួរបន្តទៀតឬអត់ទេគាត់ដែរសុំលេងហើយគេបានអត់ណាមអត់គ្នាគេដកបងទឹកសរុនដែលមានជំងឺ stroke ហើយគេចោទថាគាត់មិនដែរបានមកប្រជុំហើយមនុស្ស stroke និយាយមិនកើតដើមកើតគឺថាហេតុអីក៏អត់មានសម្បត្តិពេទ្យបញ្ញាទូទៅគេដឹងទុកគ្នាប៉ុន្តែអ្វីដែលពួកយើងចង់ធ្វើគឺគេរកហេតុរកផលជំទាស់ជារៀងដរាបអ្វីដែលគេចង់ធ្វើយើងតែងតែសម្រាប់មនុស្សថ្មីឲ្យគេការដល់ទៅមុខអានេះគេថាយើងពោលថាពួកយើងដែលយើងមិនដែលមានពេលចុះប្លុកផ្ទាល់ដោយគេខាងក្រោមដែលអត់ពាក្យចាងគេនៅវត្ត24ម៉ោងផងដឹងណាឲ្យទៅលឺសូគេថាគឺនៅរវត្តរហូតហើយដល់ពេលដែលថាគេទៅចោលប្រកាន់ការផ្សេងផ្សេងគេថាសូមឲ្យបងប្អូនជួយចុះសំយោគពេលខ្ញុំដាក់ដល់មុខដែលចេញមុខគេថាយកគេឈ្មោះខ្ញុំមកផ្ទាល់ដើម្បីធ្វើការជួយសម្រួលសម្រួលខ្ញុំតែគណៈកម្មការទាំង6រូបក្តីទាំង5រូបក្តី4រូបក្តីដែលនៅដំណើរវត្តគឺថាមានចិត្តមនះចង់ឈ្នះចង់ចាញ់ហើយនៅតែមានចំណិតគុំគួនអំពីអ្វីដែលគេធ្វើបានចាំងពេលមុនពួកយើងចូលរួមដោយវត្តណាបានដឹងចាំគេបានតាក់ទងវត្តណាផងហើយគេក៏បានជំរុញថាដំបូងថាខ្ញុំអាចធ្វើការជាមួយគេបានបន្ទាប់មកដល់ពេលខ្ញុំមានការមើលមាត់ពីបញ្ហាផ្សេងគេថាវត្តណាជាអាចធ្វើការបានបន្ទាប់មកគេមានបញ្ហាវត្តណាទៀតឥឡូវដល់មានអ្នកណាទៀតដែលអាចធ្វើការជាមួយគេបានណាហើយមានទាំងការណាត់ជួបសម្ងាត់ជាមួយខ្ញុំជាមួយសថាលផងដើម្បីដំណោះស្រាយធ្វើឲ្យមកស្័យវត្តបានមានដំណើរការទៅមុខហើយមានជួបសម្ងាត់ជាមួយវត្តណៃផងជាមួយសថាលដើម្បីធ្វើឲ្យដំណើរការវត្តយើងថាយើងក៏ថាយើងបានបន្តបន្តៀបខ្លួនធ្វើមិនឲ្យគេចង់បានឲ្យដំណើរការវត្តមានដំណើរការតក៏តែគេនៅមានគំនិតចង់ឈ្នះចង់ចាញ់ចង់ផ្ចាញ់ហើយម្យ៉ាងទីគណៈកម្មការដូចបងសានវិនដែលជាប្រធានខុសច្បាប់ហ្នឹងដែលគាត់ថាគាត់ជាប្រធានមកហើយគាត់ក៏មិនដែលបានទៅផ្ថាយមកគុំប្រសងខាងលើផងទេណាហើយមានតែពីដើមគាត់សូររកគេធ្វើអីណាប៉ុននៃដំឡើងប៉ុនស័កគាត់ណាតាំងបងសានវិនផងសម្បត្តិបណ្ណាលផងតាំងណាធៀបមួយទៀតតាំងពីនឹងដែលបានឡើងប៉ុនស័កធំណាធ្វើប៉ុនឡើងប៉ុនស័កហ្នឹងក៏ប៉ុន្តែការធ្វើប៉ុនឡើងប៉ុនស័កគឺថាមានការយកព្រមពីយើងតិចក៏ប៉ុន្តែបើសិនយើងចង់រើសយកគណៈកម្មការណាដែលតំណាងវត្តប្រកបដែលយើងរើស
គណៈកម្មបុគ្គលណាដែលស្រឡាញ់យុត្តិធម៌មិនលំអៀងខាងណាមិនមើងងាយសាសនាមិនងាយមើងងាយលោកសង្ឃមិនងាយអីកំតែបងសានបុណ្យពីមុននៅការរូបនេះសូមការស្វីគាត់ក៏លើករំលឹកព្រឹងចាស់គាត់ឈ្នះហើយខ្ញុំលើកសុខថាណាក៏ប៉ុន្តែការដែលលើកគាត់រំលឹកគឺថាពីមុនដែលគេឆ្លោះនេះគាត់តែងតែប្រមាថប្រសងថាប្រសងនិយាយធំគាត់ប្រសងលើកថាកោសងគឺដើម្បីកុំឲ្យចៃនៅសង្ងំនៅលើសក់បាលអញ្ចឹងថាឲ្យសមត្ថភាពណាតែងតែមានចង់ធ្វើការកំហឹងក្រើកគាត់និយាយអ៊ីតិចគឺវេវម្ដងម្ល៉េះអាការនេះដែលថាតើយើងគួរទៅរើសរកតំណាងណាដែលជាតំណាងសាសនាយើងនេះបើសិនជាអ្នកតំណាងសាសនាយើងមានចិត្តលោភលន់មានចិត្តប្រមាថសសងប្រមាថដូនជីប្រមាថជាចាស់ដែលអង្គតារឹកអញ្ចឹងដែរថ្ងៃនេះឆ្លោះជាមួយចាស់ចាស់ដែលជាអង្គចាស់ចាស់ស្រីស្រីដែលមានចំណាស់អាចជាម្ដាយផងអាចជាយាយបានផងហើយមានការប្រមាថយ៉ាងជ្រាលជ្រៅផងអញ្ចឹងគាត់ថាអ្វីដែលយើងធ្វើគឺថាយើងមិនចង់បន្តចំនួនតទៀតយើងតែងតែសម្បត្តិយុលការដែលធ្វើហើយយើងមិនចង់រំលឹកឡើងក៏តែឥឡូវគឺថាគេធ្វើកាន់តែបំពេញអំពីអ្វីដែលយើងខំស្ងាត់ស្ងប់ស្ងាត់ដើម្បីឲ្យមានភាពស្ងប់ស្ងាត់សង្គមរបស់យើងណាបាទហើយវ៉ាន់បើតាមដែលខ្ញុំតាមដានមកកន្លងមកនេះគឺថាគណៈកម្មការនៅខាងក្រោមគាត់មិនចង់បញ្ចប់រឿងនេះតមិនចង់បញ្ចប់នេះគឺជាបង្កើតរឿងថ្មីបើដូចជាគាត់ជ្រើសរើសគណៈកម្មការថ្មីបន្ថែមឈ្មោះមិនព្រមទទួលយកគណៈកម្មការដូចជាខាងលើនេះគេសុំឲ្យមានដូចជាលោកសំខាន់ខឿនហើយនឹងមីងម៉ាក្រែតនឹងជំនួសតំណាងពីររូបនៅខាងលើមិនព្រមទទួលយកគាត់ជ្រើសរើសដូចបេតិកជនស្រេចតែគាត់រើសហើយនឹងគាត់ឥឡូវអ្នកខាងក្រោមក៏បានជ្រើសរើសចៅអធិការមួយទៀតម្ល៉េះថាដើម្បីអ្វីតើអ្នកខាងក្រោមគាត់មានបំណងអ្វីដែលថាយើងបង្កើតជាដូចជាគណៈកម្មការខ្លួនឯងតែគ្មានការជ្រើសរើសពីសង្គមហើយនឹងបង្កើតលោកចៅអធិការមួយអង្គទៀតនៅខាងគាត់ក្រោមនេះតើបំណងរបស់គាត់គឺថាទៅថ្ងៃអនាគតនឹងគាត់ចង់ធ្វើម៉េចគាត់ចង់ក្តោបកាប់វត្តទាំងមូលឬមកចង់ថានៅវត្តក្រោមនឹងបើថាចង់នៅវត្តខាងក្រោមនឹងនិយាយច្បាស់លាស់ថាតើលោកខ្ញុំសប្បាយចិត្តខាងក្រោមនឹងគឺនៅខាងក្រោមនឹងទៅយើងមិនបាច់ឆ្លោះគ្នាតទៀតទេមានគណៈកម្មការលើក្រោមនឹងធ្វើការជាមួយគ្នាតែអ្នកក្រោមធ្វើការខាងក្រោមទៅអ្នកលើធ្វើការខាងលើទៅវាចាប់សេចក្តីហើយអានឹងនិយាយខ្លីមិនចឹងបើមិនចឹងទេរឿងនេះ20ឆ្នាំក្រោយក៏ដោះស្រាយមិនចាញ់ដែរព្រោះគ្នាខាងក្រោមគាត់គ្មានបំណងចង់លើថារួមរងខាងវត្តលើវត្តក្រោមឯងគាត់ចង់ធ្វើម៉េចឲ្យតែគាត់ឈ្នះទៅបីបាត់បង់វត្តក៏ដោយឬក៏គ្មានសាសនាយើងក៏គាត់ចង់បានគាត់ចង់ធ្វើម៉េចឲ្យតែឈ្នះទេម្ល៉េះហើយបើថាគាត់ចង់បានវត្តខាងក្រោមនឹងក៏យកវត្តខាងក្រោមនឹងទៅទៅខាងលើឲ្យគេធ្វើបន់ទៅកុំឲ្យប៉ះពាល់គ្នាតទៅមុខទៀតបាទហើយអញ្ចឹងខ្ញុំអរគុណហើយខ្ញុំសូមបញ្ជាក់មួយទៀតណានិយាយអំពីដែលថាវ៉ាន់លើកឡើងអំពីការជ្រើសរើសចាក់អត្តកាហ្នឹងខ្ញុំគ្រាន់តែសូមបញ្ជាក់ថាពួកយើងទាំង3អ្នកនេះគឺអត់មានមំណងប្រឆាំងនឹងពុទ្ធបរិស័ទខាងលើខាងក្រោមព្រះសង្ឃអង្គណាទេតែយើងគ្រាន់តែប្រឆាំងនឹងរបៀបធ្វើការរបស់គណៈកម្មាធិការ6អ្នកខាងក្រោមដែលគាត់ធ្វើតែតាមតែអំពើចិត្តរបស់គាត់ហើយដោយបងរាធីក៏បាននិយាយមិញថាពូសរុនដែលគាត់មានជំងឺ stroke ហើយគាត់នៅលើ wheelchair ណាណាហើយគេសុំឲ្យមានសម្បត្តិលិខិតបញ្ជាក់ពីពេទ្យពីអីអានេះបញ្ជាក់ថាគេពួកគាត់ហ្នឹងគឺគាត់យកអានេះមកដើម្បីជាសំអាងដើម្បីជាផ្លូវច្បាប់ដូច្នេះអ្វីដែលគាត់និយាយគឺនិយាយអំពីច្បាប់ហើយឥឡូវហ្នឹងយើងសួរត្រឡប់ទៅវិញថាការខ្លែងបន្លំបញ្ជីឈ្មោះគណៈកម្មាធិការថ្មីហើយយកទៅដាក់នៅ Secretary of State ហ្នឹងវាជាការរំលោភច្បាប់ឬមួយក៏យ៉ាងណាណាហើយម្យ៉ាងទៀតដែលខ្ញុំសូមក៏ចង់លើកអំពីកិច្ចការខ្លះខ្លះពាក់ព័ន្ធខ្សែតកម្ពុជាណាខ្មែរប៉ោះណាដែលបងពិនសខុនក៏បានសម្ភាសជាមួយបងសុកអ៊ីមណាឲ្យតែពេលក្នុង quote របស់បងសុកអ៊ីមគាត់ថាគាត់រកវិធីណាមួយដើម្បីតាក់ទងនឹងព្រះអង្គសៅខុនមិនបានតែគាត់អាចតាក់ទងនឹងព្រះអង្គសរិនបានរឿងនេះដែរគឺថាខ្ញុំបានជួយសម្រួលការជួបជាមួយបងសុកអ៊ីមដែរផ្ទាល់ខ្ញុំផ្ទាល់បានជួបម្ដងដែរប៉ុន្តែជាប់ពេលចៃដន្យលោកតាសៅខុនក៏រវល់ក៏មិនដែរគាត់ជួបដែរជួបនិយាយបានបោះបាយពេលនោះមានបញ្ហាផ្ទុះរឿងមានចំនួននេះបន្តិចដោយសារតែគណៈកម្មការខាងក្រៅបានឡើងទៅចូលទៅ